អូខេបាទសួស្តីអ្នកអរគ្នាបាទវិលមកកាន់ channel របស់ខ្ញុំនឹងឲ្យខានធ្វើវីដេអូ2ថ្ងៃអីឥឡូវរវល់បាទទៅស្រុកបាទទៅរសារថ្ងៃសម្រាប់នឹងឲ្យទៅតែបានត្រឡប់មកវិញបាទខាន2ថ្ងៃដូចរៀងនិកបាទនិក YouTube បាទខានធ្វើវីដេអូផុសអីចឹងណាហ្នឹងហើយថ្ងៃនេះខ្ញុំបង្រៀនអំពីរបៀបយើងថត MV បាទថត MV ហើយនឹងកាត់ MV karaoke បាទហ្នឹងហើយឲ្យយើងយល់ស្គាល់ពី plong ថតបាទភាគច្រើនសូម្បីតែផលិតកម្មថ្មីថ្មីបាទក៏មើលទៅការ plong ថតហ្នឹងដូចរឿងស្ទើរច្រើនអញ្ចឹងណាបាទអញ្ចឹងអ្នកអរគ្នាអ្នកខ្លះគាត់យល់តែអ្នកខ្លះទៅអត់យល់គាត់អត់យល់ថាឆ្ងល់មិនបានគេថតពីបន្លាស់ទីមក plong ទៅមក plong ហើយគេថតធ្វើមិនអីមិនបានទៅ plong ផ្សេងច្រៀងផ្សេង plong ផ្សេងច្រៀងហើយតែដូចថាវាភ្ជាប់គ្នាមានភាពភ្ជាប់គ្នាអ្នកខ្លះគាត់អត់យល់គាត់ឆ្ងល់ភាពច្រើនគាត់ឆ្ងល់ថាម៉េចបានអញ្ចឹងអីចឹងណាអញ្ចឹងខ្ញុំនឹកឃើញមានអ្នកឆ្ងល់ចំណុចហ្នឹងមួយទៅបាទខ្ញុំលើកឡើងនៅវីដេអូហ្នឹងយកមកធ្វើសម្រាប់ឲ្យអ្នកអស់គ្នាអ្នកខ្លះគាត់ចង់កាយវិការបត់ចម្រៀងអីចឹងណាបាទហើយណាមួយបើមានបងប្អូនខ្លះគាត់ចង់ច្រៀង cover ជាបទចម្រៀងហើយយកទៅកាយវិការខ្លួនឯងហ្នឹងបាទកន្លែងខ្ញុំអីក៏មានការរៀបចំបាទថតមានស្ទីឌីយោសម្រាប់ជួលថតច្រៀងដែរបាទច្រៀងបទ cover ហ្នឹងគឺមួយបទ5ដុល្លារហ្នឹងឯងមានតែ5ដុល្លារមាន10ដុល្លារ10ដុល្លារហ្នឹងគឺមិនឲ្យមកស្អាតអីចឹងកន្លែងណាច្រៀងអត់ដល់ភ្លេងឬស្រ័យអត់ដល់រៀងភ្លាវអីចឹងនោះជួយកែសម្រួលឲ្យមកស្អាតហ្នឹងហើយបាទអញ្ចឹងកុំឲ្យខាតពេលខ្ញុំធ្វើពីរបៀបកាត់ឲ្យអ្នកអរគ្នាមើលអ្នកយើងអានេះដោយសារខ្ញុំវីដេអូនេះខ្ញុំកាត់ហើយហើយអញ្ចឹងបាទខ្ញុំខ្ជិលធ្វើមួយសារទៀតព្រោះវារៀងហត់ដែរអញ្ចឹងអានេះខ្ញុំប្រើរាល់ដងខ្ញុំប្រើលើ Premiere បាទPremiere ហ្នឹង Vegas ហ្នឹងនិយាយរួមទៅឲ្យតែកម្មវិធីកាត់វីដេអូគឺវាដូចតែគ្នាទេបាទយើងបើក Vegas មកបាទហើយយើងបង្កើត track ដូចគ្នាបាទអានេះ track មួយ track បាទ track 2 track 3 track 4 track 5 track 6ពេលដែលយើងមានវីដេអូដាក់គឺយើងត្រូវតែដាក់លើអញ្ចឹងបាទដូច Vegas អញ្ចឹង Vegas ក៏ដូចគ្នាដែរប៉ុន្តែខ្ញុំក៏ប្រាប់អ្នកអរគ្នាជាគោលថាពេលដែលគេថតហ្នឹងបាទដូចនេះដូច plong មួយនេះអញ្ចឹងបាទយើងចាក់ចម្រៀងហើយកាយវិការមក plong ហ្នឹងឲ្យចប់មកបត់តាំងពីដំបូងរហូតដល់ចប់មកបត់ហ្នឹងហើយចប់មកបត់ហើយមក plong ហ្នឹងអញ្ចឹងណាបាទមក plong ហ្នឹងចប់មកបត់អញ្ចឹងទៅបានយើងថតសារឡើងវិញមក plong ទៀតបាទមក plong ទៀតចេះហ្នឹងបាទថតពីដើមរហូតដល់ចប់យើងហ្នឹងថតឲ្យចប់ចប់មកបត់បត់បាទហើយយើងថតមក plong ទៀតបាទថត plong ឡើងនេះម្ដងបាទថត plong ឡើងនេះយើងថតនៅនឹងពីដើមរហូតដល់ចប់អញ្ចឹងទៅបាទហើយយើងថត
ប្លង់ផ្សេងទៀតបាទមើលមើលបាទនេះប្លង់នេះអីបាទយើងថតពីដើមរហូតដល់ចប់និយាយរួមទៅយើងថត4 5 clip ដែរបាទបាទឥឡូវនេះអីវាកន្លែងភ្លេងបាទនេះកន្លែងអូគីតានេះក៏ថតពីដើមរហូតដល់ចប់ដែរបាទហើយអូគីតាហ្នឹងថតពីដើមរហូតដល់ចប់អញ្ចឹងយើងថតមកប្លង់ឲ្យចប់ចប់ហើយបានយើងយកមកតម្រៀបគ្នាបាទនេះអីក៏ចឹងដែរបាទបាទនេះអីយើងថតពីដើមរហូតដល់ចប់ហើយបានយើងយកមកផ្គុំគ្នាយើងយកមកផ្គុំគ្នាបាទដាក់វីដេអូហ្នឹងនេះវីដេអូ1នេះវីដេអូ1 2វីដេអូ3 4 5បាទ5វីដេអូអញ្ចឹងថត5ដងអញ្ចឹងថតពីដើមរហូតដល់ចប់អញ្ចឹងទៅបានយើងយកមកតម្រៀបគ្នាបាទយើងមកយកមកតម្រៀបគ្នាម្ដងមួយសិនបាទយើងយកអាមួយនេះហើយណាមួយនេះបាទយកមកដាក់តម្រៀបលើគ្នាយើងស្ដាប់សលេងវាស្ដាប់ឲ្យវាត្រូវគ្នាបាទឲ្យសំឡេងហ្នឹងវារត់ត្រូវគ្នាគឺថាច្រៀងទៅរាជនីកំពូលដួងចិត្តអញ្ចឹងគឺឲ្យអានពាក្យហ្នឹងគឺឲ្យត្រូវឲ្យស្មើគ្នាបាទហើយយើងអានឲ្យស្មើគ្នាហើយអញ្ចឹងគឺមាត់ហើបដូចគ្នាបាទមាត់ហើបដូចគ្នាយើងលុបសំឡេងនឹងចោលមួយបាទយើងទាញវីដេអូមួយទៀតយកមកដាក់បាទទាញយកមកដាក់ទៅយើងសេរីអញ្ចឹងដូចគ្នាសេរីឲ្យសំឡេងភ្លេងនឹងច្រៀងនឹងរត់ជន់លើគ្នាត្រូវគ្នាហើយយើងលុបភ្លេងមួយទៀតបាទយើងយកមួយទៀតបាទយកមកដាក់យើងស្ដាប់តាំងប្រមាណវីដេអូហ្នឹងបាទឲ្យវាត្រូវគ្នាទាំងអស់ហើយយើងបានយើងលុបសំឡេងនឹងចោលយើងទុកតាសំឡេងមួយសម្រាប់ស្ដាប់យើងយកបត់ដែលយើងត្រូវដាក់យកមកផ្គូបបាទយើងយកបត់ដែលយើងត្រូវដាក់ដូចថាបត់ចម្រៀង MP3 ដែលយើងត្រូវយកមកដាក់ហ្នឹងបាទយើងយកមកតម្រៀបជាមួយនឹងអាបត់ដែលយើងចាក់ថតមួយ MV ហ្នឹងបាទយើងយកមកដាក់ហើយយើងផ្ទៀងជាមួយនឹងអា MP3 ហ្នឹងឲ្យត្រូវគ្នាឲ្យហើយបានយើងលុបភ្លេងនឹងចោលទាំងអស់បាទទុកតែរូបភាពឲ្យនឹងសំឡេងស៊ីនមកបាទហើយបន្ទាប់មកយើងចាក់មើលទៅយើងចង់បាទយើងចាក់មើលទៅយើងចង់ថាយកប្លង់មួយណាបាទអញ្ចឹងការប្លង់គេអត់ទុកវែងវែងទេគេទុកតែ7លេខ10លេខ7លេខ10លេខអីទេដើម្បីកុំឲ្យវាមានភាពសាំញ៉ាំកុំឲ្យឃើញផលិតកម្មថ្មីភាគច្រើននោះថតមកប្លង់វាយូរវានៅវែងលើសពី10លេខទៀតអញ្ចឹងវាមានភាពសាំញ៉ាំវាអត់បំលាស់ទីទៅមកប្លង់អញ្ចឹងអញ្ចឹងវាមានភាពសាំញ៉ាំបាទអញ្ចឹងពេលដែលយើងចាក់អញ្ចឹងទៅបាទយើងដូចថាយើងចង់មកពីប្លង់នេះបាទយើងដូរមកមកប្លង់ផ្សេងទៀតបាទអញ្ចឹងគឺយើងត្រូវអូស10លេខអញ្ចឹងមកយើងកាត់ឥឡូវនេះចោល1បាទយើងទុកអានេះប្រាក់ទុកអានេះ10លេខបាទបន្ទាប់មក10លេខមកបំផាស់ទី1ទៀតបាទយើងកាត់អានេះចោលអញ្ចឹងធម្មតាវីដេអូដែលយើងដាក់ត្រួតលើគ្នាហ្នឹងអញ្ចឹងយើងត្រូវកាត់មកប្លង់ទៅមកប្លង់នេះបាទនេះដូចខ្ញុំកាត់មកចន្លោះអញ្ចឹងខ្ញុំអ្នកអស់គ្នាយល់បាទដោយសារវារៀងហត់ហើយអញ្ចឹងទៅខ្ញុំមានអា project ស្រាប់អញ្ចឹងទៅខ្ញុំយកមកបង្ហាញអ្នកអស់គ្នាអញ្ចឹងណាបាទហើយសង្ឃឹមថាអ្នកអស់គ្នាអាចយល់បាទនេះមកប្លង់ហើយបាទតោះតនេះមកប្លង់ទៀតបាទសកាត់កណិតកណាត់ឲ្យបានថាយើងថតមកសនុំវាមកចាប់អស់ហើយគឺយើងយកមកតម្រៀបលើគ្នា
បាទក្នុងចំនួន5ឃ្លីបអញ្ចឹងយើងកាប់យើងកាត់កណាត់ចោលអញ្ចឹងទៅឲ្យវាឃើញនេះតិចមកប្លង់នេះតិចប្លង់នេះតិចប្លង់នេះតិចអញ្ចឹងគឺវាបម្លាស់ទីដូចគ្នាបាទបាទអញ្ចឹងចូលមកទស្សនាទាំងអស់គ្នាបាទពេលនេះខ្ញុំកាត់ហើយបាទតែឃ្លីបនេះក៏អត់តន់យោដែរបាទព្រោះនៅបន្ថែមនៅបន្ថែមវាមានប្លង់ខ្លះខ្លះមកយកតួស្អីតួអីជាងទៀតណាហើយវាមានវាអត់តន់បានល្អអញ្ចឹងទៅអត់តន់បានអត់តន់យោទេបាទឃ្លីបមួយនេះបាទហើយបទនេះគឺជាបទថ្មីផងដែរបាទ original song បាទបោះមិនខ្ញុំច្រៀងទេបាទមិត្តភក្តិខ្ញុំច្រៀងទេបាទហ្នឹងហើយនេះខ្ញុំអ្នកកាត់ទេបាទអញ្ចឹងសូមតាមដានមើលខ្ញុំចាក់ឲ្យមើលអញ្ចឹងការបំលាស់ទីប្លង់មួយមួយគឺផ្សេងបាទអញ្ចឹងសូមមកទស្សនាបាទស្អាតណោះលលោកាគឺកូននីថាដែលជៀបការក្នុងដួងចិត្តបងត្រកូលអ្នកគួហួសមាចង់បាននួនលងពិបាកកន្លងដូចពងដួងចិត្តជានីអើយបងសូមសារភាពថាស្នេហ៍តែជីវ៉ាទូមរណាក៏សុំនៅក្បែរទូមានគេហើយក៏ស្មឹងស៊ូនៅសងគេសុំនៅធ្នំថែធ្វើជាទូរពេលសារភាពប្រាប់ស្រីមកថារូបខ្ញុំស្នេហ៍ទុកព្រួយឥតលែងព្រោះតែចរណីអូនបានឆ្លើយប្រាប់វិញថាមិនស្នេហ៍ប្រថ្លៃគឺស្រោកពីតែមានគូរួចហើយរាជនីកំពូលដួងចិត្តបងងើហេតុអ្វីស្រីឆ្លើយប្រាប់ចលើយអ້ອຍអោសងខើមឬមួយរូបបងមិនស្អាតក្រគ្មានទ្រព្យធនទើបស្រោស្រីមុំប្រកេតមិនស្នេហ Thank you.
ទស្សនាប៉ុណ្ណឹងចុះនេះដោយសារវាស្អិតបាទវាដោយសារវាទ្រូតគ្នាច្រើនបាទហើយនឹងអត់ទាន់កែពណ៌កែអីទាន់ដាក់ plug in ផងមកវានៅពណ៌ស៊ីនឡើយអញ្ចឹងវាយើងស្អិតបាទដោយសារការកាត់ច្រើនបាទអញ្ចឹងណាបាទវាស្អិតវិញកុំព្យូទ័រខ្ញុំនេះវាយើងទូចដែរអញ្ចឹងណាបាទព្រោះនេះជាខ្ញុំសើវ project ពីកុំព្យូទ័រដែលកាត់វីដេអូហ្មងយកសម្រាប់ទុកចាក់មើលហ្នឹងហើយបាទអញ្ចឹងខំថាអ្នកអរគ្នានឹងយល់បាទហើយមួយទៀតខ្ញុំណែនាំពីរបៀបប្លង់ថតខ្ញុំរករូបមួយឲ្យអ្នកអរគ្នាយល់ណាបាទអញ្ចឹងដែលការថតប្លង់ខ្ញុំឃើញផលិតកម្មថ្មីថ្មីច្រើនបាទប៉ុន្តែមិនថាផលិតកម្មថ្មីឬចាស់ទេវាមានការខ្វះខាតដូចគ្នាមើលអត់គ្រប់ជ្រុងជ្រោយទេបាទអញ្ចឹងដូចជាបាទប្លង់នេះអញ្ចឹងបាទអញ្ចឹងអ្នកអរគ្នានឹងអាចយល់បាទអញ្ចឹងការប្លង់ថតវាមានទំហំខ្នាតប៉ុណ្នេះបាទប៉ុណ្នេះបាទអញ្ចឹងពេលដែលប្លង់ងាកអញ្ចឹងគឺគេទុកចន្លោះប៉ុណ្នេះបាទពេលដែលបែរមុខទៅគេមិនឲ្យទុកក្រោយនេះវែងពេកទេបាទវាជម្រើបើសិនខ្ញុំដាក់ទៅចេះវែងណាឃើញឃើញអ្នកអស់នេះឃើញមើលទៅគឺវាឆ្កងហ្មងបាទវានៅចន្លោះនេះវាអញ្ចឹងគេមិនអាចថតដែលពេលយើងថតវាមានចន្លោះងាកក្រោយនៅខាងក្រោយទុកឲ្យសល់ space ច្រើនឯងបាទវាអក្រក់មើលទៅអត់តំណងទេបាទអញ្ចឹងគឺពេលដែលងាកអញ្ចឹងគឺគេត្រូវយកប្លង់នៅខាងមុខធម្មតាយើងមើលខាងក្រោយអត់ឃើញទេបាទអញ្ចឹងប្លង់ថតគឺវាមានខ្នាតទំហំប៉ុណ្ណឹងនិងទំហំប៉ុណ្នេះបាទបាទប៉ុណ្ណឹងហើយនឹង close up ប៉ុណ្នេះទៀតបាទបាទអញ្ចឹងប្លង់ថតគឺវាមានអញ្ចឹងបាទអ្នកខ្លះទៅក៏ថតភាគច្រើនសម្រាប់ប្លង់ទលីយឡើងឃើញជើងឃើញអីឡើងចង់អស់ហើយយូរទៀតអាឃើញជើងទាំងអស់ហ្នឹងគឺគេអាចឃើញតាមផ្លែទេបាទបាទហើយមួយទៀតពេលដែលមនុស្សបែកចំបាទពេលដែលយើងបែកចំបាទបែកចំគឺប្លង់គឺគេយកធ្វើម៉េចឲ្យចំចំណុចកណ្ដាលបាទគេឃើញអ្នកអរគ្នាឃើញមើលទៅគឺវាអត់រៀងឆ្កងឯងតែបើប្លង់ងាកភាគច្រើនអ្នកខ្លះយកពេលប្លង់ងាកអញ្ចឹងប្លង់ងាកចេញចេះបាទយកចំពាក់កណ្ដាល
បាទអញ្ចឹងវាឆ្កងបាទវាអត់តំណងបាទវាអត់សមមើលបាទអញ្ចឹងគឺយើងការដែលថតគឺងាកមុខចេញអញ្ចឹងយើងយកចំកណ្ដាលទេបាទគឺវាអត់ស្អាតបាទវាអត់ត្រូវប្លង់ណាបាទអញ្ចឹងចំណុចដែលខ្ញុំណែនាំខ្លះខ្លះហ្នឹងអ្នកនរគ្នាយកទៅថត cover ជា MV កាយវិការលេងអីចឹងទៅទោះបីយ៉ាងណាក៏មើលទៅវាជាស្តង់ដាដែលវាសមមើលដែរបាទអញ្ចឹងណាបាទហើយមួយទៀតពេលដែលនិយាយទៅហ្នឹងហើយអ្នកនរគ្នាពេលកាលណាដែលបើគេងាកមុខមកខាងនេះមកខាងនេះអញ្ចឹងអ្នកនរគ្នាត្រូវយក space បាទ space មកខាងនេះឲ្យច្រើនទុកកន្លែងនេះតិចបាទអាហ្នឹងបើសិនជាគេបែរមុខទៅខាងនោះទាំងអស់តែបើសិនជាគេបែរមុខមកនេះទាំងអស់អ្នកនរគ្នាយកប្លង់មកអញ្ចេះបាទបើនេះតែគេមើលមកនេះតែបើគេបែរមុខចំគឺអ្នកនរគ្នាយកចំណុចកណ្ដាលអញ្ចឹងប្លង់ជាទូទៅយើងថតយក first up ប៉ានេះបាទប៉ានេះបានវាល្អមើលវាស្អាតបាទហើយនឹងប្លង់ដមីបាទត្រឹមនេះបាទអាប្លង់ទាំងជើងយកទាំងជើងទាំងដៃហ្នឹងយកផត់ជើងមកគឺគេឃើញម្ដងម្កាលទេបើមិនសូវឃើញញឹកញាប់ទេប្លង់ហ្នឹងបាទអញ្ចឹងវីដេអូណែនាំការថតបទចម្រៀង cover karaoke គឺមានតែប៉ុណ្ណឹងទេបាទខ្ញុំអ្នកអរគ្នាយល់តែអ្នកអរគ្នាមានចំណុចណាខ្វះខាតអ្នកអរគ្នានៅអត់ទាន់យល់អាចខមមិនសួរបានបាទខ្ញុំនឹងប្រាប់ទៅតាមនឹងទៀតបាទបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្ណឹងទេបាទគឺសូមអរគុណ